ការរីកចម្រើននៃលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាការជំរុញការកាត់បន្ថយភាពក្រីក្រការអភិវឌ្ឍគ្រប់ជ្រុងជ្រោយមានបរិយាបន្នគឺនៅតែជាគោលនយោបាយដ៏ចាំបាច់សម្រាប់រក្សាសន្តិភាពឲ្យស្ថិតស្ថេរគង់វង្សនៅពេលដែលមានប្រទេសមានប្រជាជនក្រីក្រច្រើនពលរដ្ឋគ្មានការងារធ្វើគ្មានចំណេះដឹងពលរដ្ឋនឹងងាយជឿលោកទៅលើមនោគមវិជ្ជាជ្រុលនយោបាយដែលទាមទារស្វែងរកការទម្លាក់កំហុសទៅលើស្ថាប័នឬក្រុមសង្គមណាមួយដើម្បីបញ្ចេញកំហឹងរបស់ពួកគេដូច្នេះហើយនេះគឺជាអំរែកដ៏ធ្ងន់ធ្ងរសម្រាប់ប្រទេសកំពុងអភិវឌ្ឍព្រោះថាពួកគេពិតជាគ្មានវេទមន្តដើម្បីជួយឲ្យមានការអភិវឌ្ឍឲ្យលឿនព្រលៀបលើគ្រប់វិស័យនៅទូទាំងប្រទេសតាមចិត្តតែមជ្ឈដ្ឋានប្រជាពលរដ្ឋមួយចំនួនចាំបាននោះឡើយ